ជាយោគណបកប្រជាជនកម្ពុជាដល់រុងរឿងតាមប្រជាជនជាតាំងមានគុណប្រជាជនពិតគឺជានិមិត្តទៅរូបពិតពិតនៃការខាងប្រព្រំការដឹកនាំសម្រាប់តែចូលមានការផ្លាស់ប្ដូរគួរឲ្យមោទកម្មទៀតមកមានមៀប្រាក់ផ្លាស់ប្ដូរឧបសគ្គមកអ្នកធូធាផ្លាស់ប្ដូរបានភ្លាមផ្លាស់ពីសង្គ្រាមមកកាន់សន្តិភាពផ្លាស់ប្ដូររៀងរៀបពីការស្ងាត់ជ្រាបមកភាពតោកទាបផ្លាស់ពីតោកខាងលំបាកវេទនាមកកាន់កម្ពុជាវឌ្ឍនាខ្ពង់ខ្ពស់ផ្លាស់ប្ដូរចំណូលតិចមកកាន់សេដ្ឋកិច្ចជឿនលឿនមធ្យមពីនេះដល់ឆ្នាំ2030កម្រិតកិត្តិយសផ្លាស់ប្ដូរពីមធ្យមយកលឿនលុង2005ជាងប៉ាំងប្រជាជនជាប៉ាំងមានគុណប្រជាជនគ្រប់ដែលចូលកុំលុកប្រខំខ្លាំងផ្ដោដោយមោតកម្មអ្នកវាកតាំងធន់អនន្តអាណត្តិផ្លាស់ប្ដូរជាងលក្ខណៈប៉ាំងប្រជាផ្លាំងប្ដូរពីស្ងាត់ភូមិឃុំសង្កាត់មានស្ពានមានផ្លូវផ្លាស់ប្ដូរផ្ទះស្បូវមកនៅផ្ទះថ្មកសិករទូទីជាបដាការពារសន្តិភាពក៏ពងមានចាប់នៅវិធានពងមានយកយល់ដល់ជនណាឡើយតែហ៊ានបំផ្លាញសន្តិភាពមានហើយតម្លៃណាក៏ដោយកុំចាប់ឲ្យបានជ័យយោជ័យយោសម្ដេចតៃជូហ៊ុនសែនតែជាតាំងចេញយុទ្ធសាស្ត្រនិមិត្តរូបខ្លាំងប្រដូដល់មូលដ្ឋានបោះឆ្នោតអាណត្តិថ្មីជោគជ័យលើស្មានដល់អ្នកចាំបានមកកាន់អាណត្តិថ្មីទៀតមកមានមៀប្រាក់ផ្លាស់ប្ដូរឧបសគ្គមកអ្នកធូធាផ្លាស់ប្ដូរបានភ្លាមផ្លាស់ពីសង្គ្រាមមកកាន់សន្តិភាពផ្លាស់ប្ដូររៀងរៀបពីការស្ងាត់ជ្រាបមកភាពតោកទាបផ្លាស់ពីតោកខាងលំបាកវេទនាមកកាន់កម្ពុជាវឌ្ឍនាខ្ពង់ខ្ពស់ផ្លាស់ប្ដូរចំណូលតិចមកកាន់សេដ្ឋកិច្ចជឿនលឿនមធ្យមពីនេះដល់ឆ្នាំ2030កម្រិតកិត្តិយសផ្លាស់ប្ដូរពីមធ្យមយកលឿនលុង2005ជាងប៉ាំងប្រជាជនជាប៉ាំងមានគុណប្រជាជនគ្រប់ដែលចូលបំលុកប្រខំខ្លាំងផ្ដោដោយមោតកម្មអ្នកវាកតាំងធន់អនន្តអាណត្តិផ្លាស់ប្ដូរជាងលក្ខណៈប៉ាំងប្រជាផ្លាំងប្ដូរពីស្ងាត់ភូមិឃុំសង្កាត់មានស្ពានមានផ្លូវផ្លាស់ប្ដូរផ្ទះស្បូវមកនៅផ្ទះថ្មកសិករទូទីមានកាត់មកមានវិហារផ្លាស់ពីក្រមគ្រាមកជាសង្ឃបដាការពារសន្តិភាពក៏ពងមានចាប់នៅវិធានពងមានយកយល់ដល់ជនណាឡើយតែហ៊ានបំផ្លាញសន្តិភាពមានហើយតម្លៃណាក៏ដោយកុំចាប់ឲ្យបានជ័យយោជ័យយោសម្ដេចតៃជូហ៊ុនសែនតែជាតាំងចេញយុទ្ធសាស្ត្រនិមិត្តរូបផ្លាស់ប្ដូរដល់មូលដ្ឋានបោះឆ្នោតអាណត្តិថ្មីជោគជ័យលើស្មានប្ដូរអាណត្តិចាស់បានមកកាន់អាណត្តិថ្មី
សូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណបក្សប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាត់ផ្កានិងមានលេខរៀងទី18នៅលើសន្លឹកឆ្នោត